ទស្សនិកជនឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺបានទទួលជួបសំណេះសំណាលជាមួយនឹងនិស្សិតជាលភីទទួលបានអាហាររូបករណ៍របស់រាជរដ្ឋាភិបាលជប៉ុនចំនួន24រូបទទួលអាហាររូបករណ៍ JDF របស់រាជរដ្ឋាភិបាលប្រទេសជប៉ុនទៅសិក្សាថ្នាក់ក្រៅឧត្តមសិក្សានៅជប៉ុនសម្រាប់ឆ្នាំ2024នៅរសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2024ជាកិច្ចស្វាគមន៍ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានសម្ដែងនៃការកោះសរសើរដល់និស្សិតជាលភីទាំង24រូបដែលទទួលបានអាហារូបករណ៍រាជរដ្ឋាភិបាលជប៉ុនទៅសិក្សានៅប្រទេសជប៉ុននិងសង្ឃឹមថានិស្សិតជាលភីទាំងអស់នឹងបញ្ចប់ការសិក្សាដោយជោគជ័យត្រឡប់មកជួយអភិវឌ្ឍប្រទេសនិងក្លាយជាសសរទ្រូងដ៏រឹងមាំរបស់ប្រទេសជាតិបន្ទាប់ពីមតិស្វាគមន៍ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានមានមតិសំណេះសំណាលនិងបានអនុញ្ញាតឲ្យនិស្សិតទាំង24រូបណែនាំខ្លួនដោយបង្ហាញអំពីជំនាញទស្សនវិស័យនិងគោលបំណងរបស់ខ្លួនម្នាក់ៗក្នុងឱកាសជួបសម្ដែងការគួរសមនេះផងដែរអាដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានផ្ដល់មតិណែនាំល្អល្អដល់ក្រុមនិស្សិតដើម្បីជាកំណត់ក្នុងការស្វែងយល់អំពីជំនាញរៀងៗខ្លួននិងជាប្រយោជន៍សម្រាប់ខ្លួនឯងក្នុងការសិក្សាដោយជោគជ័យត្រឡប់មកបម្រើនិងអភិវឌ្ឍប្រទេសវិញជាទីបញ្ចប់អាដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានជូនពរឲ្យនិស្សិតទាំងអស់ទទួលបានជោគជ័យក្នុងការសិក្សាព្រមទាំងបានផ្ដល់នូវសិភៅរបាយការណ៍សមិទ្ធផលសុខាភិបាលឆ្នាំ2023និងទិសដៅការងារឆ្នាំ2024និងឆ្នាំបន្តរបស់ក្រសួងសុខាភិបាលជូនដល់និស្សិតម្នាក់ៗចំនួន1ក្បាលផងដែរ។